ុំគុំសាទៀតជុំគុំសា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 អើយបាទអើយអើយបាទដល់បានទៅនឹងពេញពេញបានវិញនេះបាទបញ្ចកាគ្រូចាំហើយបាទអញ្ញាYeah, come on.
ាគឺដៃឆែរបស់វិសាជុំគុំវិសាគ្រាមួយទៀតទស្សនាជាបន្តប្រហែលលើបាមួយតនលើមួយតនក្រោមបាទណែបាទគាត់អត់បានជឿជឿរបស់វិសាជាស្នាមរបស់ហ្នឹងវិសាឡើងតនវិញមួយជឿជារបស់វិសាបានត្រាំក្លាយជាជាតនរួចព្រៃស្នាមជុំគុំរបស់វិសាព្រៀបជុំគុំរបស់វិសាជុំគុំវិសាជុំគុំវិសាជុំគុំវិសាអើយបាទអើយអើយបាទហាក់ដំបានទៅក្នុងពេជ្រពេជ្របាញ់មិញនេះបាទបញ្ចប់ការប្រទួនយ៉ាងហើយបាទចូលកន្លែងមួយនេះបាទចូលកន្លែងណាបាទបោះជង្គង់បាទពេញពេញរាល់វិសាលបាទនេះមែនបាទចាំមើលរូបភាពជាជឿកន្លែងបាញ់បាទបាទមានលោហិតទៀតហ្នឹងបាទលោកអូបាទបាយទៀតបាទបាទចាំបាយក៏បាយដែរចាំមើលរូបភាពជាជឿកន្លែងទៀតនេះចង្កូតចូលពោះនេះអូបាទត្រូវចាស់នេះបាទ2 3ចង្កូតនេះទៅតែម្ដងអូបាទខ្លួនណាស់បាទអត់ណែនបាត់ណែនខ្លាំងមែនទេបាទសុំសុំម្ដងទៀតប្រភេទយឺនយឺនបាទសុំម្ដងទៀតបងបាទសុំសុំម្ដងទៀតបាទចឹងយឺនថ្ងៃនេះអត់បានប្រាំទឹកអស់បាទនេះនេះបាទចូលណែនបាទពេញទៅខ្លួននេះអឺ3ទីគោបាទល្មមចាប់ទៅមើលបាទនេះណា1 2 3យោបាទចាំសពគ្រប់ល្មមបាទបាទចាំមិនហើយបាទបាទជួយគ្រៀងទេគាត់បាទហើយអ្នកវាយគេឲ្យបោះបងការប្រកួតជុំបាទជុំបាទសញ្ញាវិសាលជុំបាទបាទបងប្អូននេះពួកមិត្តញាក់គាត់នោះសិនមានក្លងនៅមួយគ្នាដែរបាទចឹងវាយវាយគ្នាវាយមែនទេបាទឥឡូវកាមេរ៉ាចាប់មើលមុខអ្នកជុំបាទចឹងគឺកីឡាតឡាយលើសំវិញ